ើលោកអ្នកធ្លាប់គិតឬទេថាមនុស្សគ្រប់រូបត្រូវការអាហារដល់ផ្លូវចិត្តមនុស្សបរិភោគអាហាររាល់ថ្ងៃគឺសម្រាប់ទ្រទ្រង់ដល់ផ្លូវកាយទើបអាចអាស្រ័យជីវិតរស់បានចំណែកចិត្តរបស់មនុស្សគ្រប់រូបក៏ត្រូវការអាហារផងដែរទើបរួចផុតអំពីវិបត្តិផ្លូវចិត្តអាហារផ្លូវចិត្តរបស់មនុស្សគឺត្រូវចេះអប់រំចិត្តការអប់រំចិត្តទៅបានគឺយើងត្រូវការចម្រើនសមាធិតើមានមនុស្សប៉ុន្មានអ្នកដែលជួបប្រទះនូវបញ្ហាផ្លូវចិត្តឬវិបត្តិផ្លូវចិត្តសូមអនុមោទនាព្រះករុណាគុណម្ចាស់សាធុពុទ្ធបរិស័ទញាតិញោមស្រីប្រុសទាំងអស់ចូលរួមព្រះសម្ដាប់និងស្ដាប់កម្មវិធីផ្សព្វផ្សាយព្រះធម៌អប់រំចិត្តបែបវិបស្សនាទៅមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រតាសង្ឃមធិញវិបស្សនាជាត្រៃសង្ខារសប្តាហ៍នេះក្រុនប្រាសាយថាមកមិនកើតដែរតាសលេងតាន់ស្រួលផងនៅប្រហែលថ្ងៃមុននិយាយចេញតែខ្យល់ស្ដាប់សលេងក៏ដឹងតែប្លែកពីមុនហ្នឹងឯណាហើយដោយបានការទទួលនិមន្តមកនឹងវាច្រើនខែតដែរប៉ុន្តែឈើនេះវាមិនទៀងវាមិនដូចយើងកំណត់ថ្ងៃបើកវគ្គហ្នឹងត្រូវតែបើកអញ្ចឹងតែឈើនេះវាត្រូវតែឈើវាឈើយកវាមិនចាំដល់ចាំចប់វគ្គចាំឈើអីអានេះឈើត្រូវឈើវាឈើយកអានេះហៅថាវាខាត់បានតែមិនព្រះសំដែងថាធម្មជាតិនៃការចាស់ការឈឺការស្លាប់និងកិរិយាដែលប្រព្រឹត្តទៅតាមកម្មរបស់សត្វគឺគ្មាននរណាកំណត់បានចង់មិនចង់ក៏ដោយគឺត្រូវតែទទួលអានឹងវាជាមរតកសម្រាប់សត្វក្នុងត្រៃភពនេះប៉ុន្តែឥឡូវនេះនិយាយបានប៉ុណ្ណាគិតតាមប៉ុណ្ណឹងហើយមានព្រះអង្គលីលីមជំនួយហើយយើងនេះធម្មវាចាតិចមានចាស់ចាស់ច្រើនដែរតាអញ្ចឹងហ៎ទឹកដាក់វែងគ្នាខ្លះជួយមើលធម្មាចារ្យយើងនិយាយមានប្រមាណចាស់ចាស់មានប្រមាណអ្នកប៉ុន្តែមើលទៅនិយាយតែទៅងូចទេតាមបើវាច្រេពេកនៅលោកតាបាទគឺមានខ្លះហើយសម្រាប់សិលវ័នណានេះមានលោកតាកមុកនេះកូនសិស្សចាស់ដែរណាគាត់ធ្លាប់រៀនពីមុនខ្លះរៀនបន្ថែមខ្លះនឹងបន្តខ្លះទៀតណាអាចជួយបានខ្លះខ្លះ
ណាជួយគ្នាយើងចិត្តចង់ហើយចង់ឲ្យគ្រូពយល់គ្រូបរៀនប៉ុន្តែពេលខ្លះវាមិនគិតបានដូចចង់ទេណាចាំហើយយើងជួយគ្នានៅថ្មនេះថ្ងៃមិញចឹងណាចូលរួមជួយគ្នាកុំគិតថាដល់តែមានលោកគ្រូមួយមិនធ្វើកើតអត់ពីលោកគ្រូមិនកើតអត់ទេសំខាន់ការចូលរួមចំណែកគ្នាណាសាថ្ងៃនេះយើងជួបគ្នាដំបូងហើយតែនិយាយច្រើនបន្តិចក្អកវាពិបាកចឹងណាវាមិនទាន់ជាស្លាក់ណាសាកាសធាតវាប្រែប្រួលហើយណាមួយទៅហត់នឿយមួយរយៈដែរវាមិនសូវបានសម្រាកទៅសុខភាពរែងខ្សោយតិចឥឡូវនេះចង់បញ្ជាក់សម្រាប់កិច្ចការយើងប្រតិបត្តិយើងសិក្សា4ពេលហើយមិញលោកអាចារ្យគណៈកម្មការបានប្រកាសប្រកេននិងជំរាបជូនឲ្យមកពេលសម្រាប់សិក្សាចាំទេពេលល្ងាចម៉ោង7នេះពេលយប់នេះ7ម៉ោង9យប់ចិត្តភ្លឺម៉ោង 3:30 នាទីរហូតដល់ម៉ោង5ម៉ោង 7:30 នាទីយើងចូលសិក្សាបន្តរហូតដល់ម៉ោង9ណាម៉ោង9ហើយរសៀលម៉ោង2ដល់ម៉ោង5នៅពេលវេលាយើង4ពេលហើយយើងអត់បានបំពេញនៅកិច្ចទដងទេឆ្នាំនេះយើងសិក្សាសមាធិផ្ទាល់តែម្ដងណាហើយយើងមកតើដូចជាសិស្សចាស់ដូចជា 90% ហ្នឹងមិនដូចជាមិនមានអ្នកថ្មីសោះទេថ្មីសោះតែមានតែលោកយាយម្នាក់ពីរអ្នកនេះឯងថ្មីសត្វហើយប្រសាងព្រះអង្គក៏ដូចជាមិនមានចាស់ឯងតែមិនមានថ្មីសត្វចាស់ដែរថ្មីដូចព្រះអង្គពីរអង្គក្រៅពីនឹងសត្វតែសត្វចាស់ប៉ុន្តែធម៌មិនដឹងចាស់ឯងក៏ខ្ចីគាត់ថាធម៌វាមិនចាស់ណាប៉ុន្តែធម៌មិនចេះចាស់ទេណាថ្មីយើងចាស់មួយទៀតកិច្ចចង្ក្រមយើងក៏អត់ត្រូវខានដែរយើងចង្ក្រមពីពេលពេលល្ងាចម៉ោង 4:30 នាទីយើងដាក់ធម៌ចុះយើងចង្ក្រមទៅចង្ក្រម3ជុំនោះស្រះបន្តិចកាលមុនយើងធ្លាប់ទៅចង្ក្រមនៅក្នុងតែចង្ក្រម3ជុំហើយចាំសម្រាប់
ហើយពងាចយើងជាក្រំម្សាហ្នឹងហើយដល់ចិត្តភ្លឺម៉ោង5ហ្នឹងយើងជាក្រំម្សាទៀតទៅប្រការប្រតិបត្តិរបស់យើងគឺមានអរិយបទ4មិនមែនត្រឹមតែអគុយទេបាទនិយាយបន្តិចពោះអ្នកប្រតិបត្តិវាផ្ដោតទៅលើកត្តា3សំខាន់ទី1សេនាសនៈទី2គឺសតិទី3គឺការព្យាយាមសម្រាប់អ្នកប្រតិបត្តិនឹងគឺជាបពកិច្ចនៃធម៌ខាងដើមដែលត្រូវធ្វើគឺ3នឹងឯងអាហ្នឹងតែនិយាយពីកិច្ចប្រតិបត្តិយើងមិននិយាយពីអ្វីដតីទេព្រោះអ្នកប្រតិបត្តិធម៌បើកាលណាมันមានទីស្ងប់ស្ងាត់ជាលេណដ្ឋានទេมันអាចសំងំជាសុខក្នុងកិច្ចអប់រំទូលមានផ្លូវចិត្តរបស់យើងបានសម្រាប់យើងជាប្រតិជននេះចិត្តវាក្រាស់ដោយកិលេសវាញាប់ញ័រច្រើនអញ្ចឹងហើយត្រូវផ្ដាច់ចិត្តដោយការអាស្រ័យក្នុងទីសនាសនៈដ៏សំខាន់ចាំមិនព្រះចង្អុលបង្ហាញឲ្យយើងអាស្រ័យព្រៃស្ងាត់កត់សាលាវិជាស្ងាត់គល់ជើស្ងាត់ស្ទះស្ងាត់ទៅផ្សំគួរដល់ការប្រតិបត្តិឥឡូវយើងទីសនាសនៈឃើញថាយើងបានហើយទី1វត្តទុដងពោឯងដែលស្ថិតនៅឃុំព្រៃកបាស់ស្រុកព្រៃកបាស់ខេត្តតកែវយើងនេះគឺវាឆ្ងាយពីផ្លូវជាតិដែរណាម្លមជុំវិញមានតែវាស្រែអញ្ចឹងដូចជាស្ងាត់ល្អសំល្មមទីសនាសនៈມັນជាច្បូកច្បល់អីទេសំល្មមអញ្ចឹងនិយាយឃើញថាបានហើយទីសនាសនៈទី2គឺសតិការរលឹកចងចិត្តជាមួយកម្មដ្ឋានជាទូទៅសម្រាប់អ្នកប្រតិបត្តិធម៌កាលណាដែលគ្មានសតិចាត់ទុកថាមោហៈកើតកាលណាមោហៈកើតវាសភាពនៃចិត្តនោះมันអាចនឹងញ៉ាំងគុណអវិសេសឲ្យកើតឡើងបានអញ្ចឹងហើយព្រះក៏ឲ្យយើងមានស្មារតីគ្រប់កាលទាំងពួងគ្រប់កាលទាំងពួងនោះគឺសំដៅទៅលើឥរិយាបថ4នឹងការដែលប្រព្រឹត្តទៅក្នុងកាលទាំង3ព្រឹកថ្ងៃយប់ដែលយើងត្រូវរលឹកត្រូវយកសតិនឹងរលឹកចំពោះកម្មដ្ឋានណាដែលខ្លួនយកមកអប់រំនឹងត្រូវរលឹកជាប្រកបដីជាប្រកបដីរឿយរឿយរបស់យើងនឹងក្នុងអរិយបទនៃដាឈរអង្គុយនឹងគឺជាអ្នកមានស្មារតីគ្រប់កាលទាំងពួងនឹងតែម្ដង
មិនថាដើរមិនថាដេកមិនថាឈរមិនថាអង្គុយទេទី3គឺសេចក្តីព្យាយាមកាលណាបើចង់កើតធម៌ចង់បានចិត្តស្ងប់គ្រប់អង្គគ្រប់គ្នាត្រូវតែមានសេចក្តីព្យាយាមត្រូវតែមានសេចក្តីព្យាយាមបើកើតការខ្ជិលគឺมันអាចញ៉ាំងនៅគុណវិសេសឲ្យកើតឡើងបានទេគឺត្រូវការការព្យាយាមជាចម្បងណាការព្យាយាមហើយធម៌នេះកាលណាដែលយើងមានអង្គតែ3ហ្នឹងហើយណាកាលណាដែលយើងមានអង្គតែ3ហ្នឹងហើយពេលខ្លះអាចកើតក្នុងអរិយាបថអង្គុយធម៌ពេលខ្លះអាចកើតក្នុងអរិយាបថឈរពេលខ្លះអាចកើតក្នុងអរិយាបថចង្ក្រង់ពេលខ្លះអាចកើតក្នុងអរិយាបថដេកការកើតធម៌มันប្រកាន់ថាអរិយាបថអង្គុយបានកើតទេគ្រាន់តែថាក្នុងចំណោមអរិយាបថទាំង4ហ្នឹងគឺអរិយាបថអង្គុយហ្នឹងជាប្រធាននៃអរិយាបថ3ប៉ុន្តែក៏មិនកំណត់ព្រះក៏មិនបានកំណត់ថាការកើតធម៌នោះត្រាតែអង្គុយបានកើតធម៌មិនមែនចឹងទេអរិយសាវកទាំងឡាយសម័យព្រះអង្គខ្លះកើតធម៌ដោយអរិយាបថឈរស្មឹងស្មាសាវកដតីខ្លះទៀតកើតដោយអរិយាបថអង្គុយខ្លះកើតដោយអរិយាបថដើរចង្ក្រង់នេះខ្លះទៀតកើតដោយអរិយាបថដេកចាំហើយនេះវាជាឧបនិស្ស័យព្រោះការប្រតិបត្តិធម៌នេះវាសម្បយុទ្ធជាមួយនិស្ស័យប្រកបព្រមជាមួយដែរព្រោះនិស្ស័យអ្នកខ្លះអង្គុយធម៌អត់កើតទេប៉ុន្តែដើរចង្ក្រង់កើតណែវាទៅចេះទៅវិញហើយនិស្ស័យខ្លះទៀតចង្ក្រង់មិនកើតទេតែកើតអរិយាបថឈរស្មឹងស្មាតខ្លះហត់ទេតើកើតអរិយាបថដេកអញ្ចឹងវាតាមនិស្ស័យធម៌តាមនិស្ស័យមិនដូចយើងចិត្តចង់បានទេពេលខ្លះព្រះអនន្តអញ្ចឹងនិស្ស័យព្រះអនន្តខុសគេសាវកទាំងឡាយកើតអរិយាបថ4ក្នុងចំណោមអរិយាបថ1តែឡៃអនន្តណាអនន្តអត់ទាំងអស់ដេកមិនដេកដើរមិនដើរឈរមិនឈរអង្គុយមិនអង្គុយកើតអរិយាបថចន្លោះគឺចន្លោះអរិយាបថដេកនិងអរិយាបថអង្គុយតែម្ដងអណ្ណផ្លែពីគេអញ្ចឹងវាដល់ឧបនិស្ស័យត្រង់ហ្នឹងហើយបាត់លក្ខណៈវិសេសរបស់អ្នកប្រតិបត្តិធម៌ទន្ទឹមនឹងការព្យាយាមឲ្យគួបជាមួយនិស្ស័យនិស្ស័យហ្នឹងវាជែកញែកជា2និស្ស័យ1គឺជាបុគ្គលដែលមាននិស្ស័យលោកត្រាតែមានការសេពគប់ជាមួយនឹងធម្មចារដែលជាអ្នកនាំផ្លូវទៅទៅដល់គោលដៅបានអ្នកខ្លះទៀតនិស្ស័យចាស់ខ្លាក្រំតែស្ដាប់គ្រូសំដែងប្រាប់ទៅមិនចាប់បាច់ពន្យល់ច្រើនគឺអាចយល់ផ្លូវប្រតិបត្តិកើតដោយខ្លួនឯងងាយងាយណាវាប្រៀបដូចជាមនុស្សដែលយើងបង្រៀនដឹកដៃកូនងាដើរនឹងកូនងាតែដើរបានហើយ
គាត់ទៅប្រាប់បិតាដាស់កើតដោយសារមាននិស្ស័យពីមុនអញ្ចឹងអ្នកដែលបានសាងសន្សំនិស្ស័យពីមុនមកច្រើនគ្រាន់តែលើកឡើងនៅខ្សែធម៌ប្រតិបត្តិហាក់ដូចជាយល់ពីណាមកអញ្ចឹងវាច្រូតជ្រៀតវាដូចជាភ្លឺមកអាហ្នឹងបើយើងនិយាយពីបោះវិញយើងចង់និយាយថាវាមានមុខហើយក៏ឆ្កឹះបន្តិចមកវាធ្លាយមកតែម្ដងអ្នកដែលមានឧបនិស្ស័យបានសន្សំទុកហើយគេថាពុពេកតបញ្ញតាបានសន្សំពីមុនមកហើយគ្រាន់តែស្ដាប់គ្រាន់តែឮការពន្យល់របស់គ្រូអាចារ្យសត្វតបញ្ញាកើតឡើងមកអូត្រូវចម្រើនបែបនេះត្រូវប្រតិបត្តិបែបនោះតែនឹងចឹងឯសាវកសម័យព្រះចឹងដែរហើយមួយទៀតយើងនិយាយអំពីកិច្ចប្រតិបត្តិរបស់យោគីវិចារខ្លះទៀតត្រូវការពេលវេលាដល់តែចម្រើនហើយចម្រើនទៀតព្យាយាមហើយព្យាយាមទៀតទើបនិស្ស័យហ្នឹងវាចាស់ខ្លាទៅបញ្ញាកើតឡើងបានចឹងមិនថាដល់ពេលយើងអង្គុយធម៌មិនមែនថាឃើញគេកើតធម៌អញ្ចឹងចាំកើតដូចគេដែរមិនមែនទោះបីចង់ក៏មិនកើតដូចគេដែរនិស្ស័យវាអាចកើតផ្សេងគ្នាហើយពេលខ្លះទៀតនិស្ស័យអ្នកខ្លះអាចកើតប្រហែលគេអញ្ចឹងមិនអ្នកអង្គុយធម៌ខ្លះឃើញគេកើតធម៌ជាឆ្ងល់ខ្លួនឯងមិនកើតមិនដូចគេហើយពេលខ្លះជាខំប្រឹងអង្គុយរកដំណើរឲ្យដូចគេដោយមិនបានគិតថានិស័យខ្លួនឯងទៅផ្សេងគ្នាណានិស័យខ្លួនឯងវាផ្សេងគ្នាឥឡូវនេះសម្រាប់កិច្ចប្រតិបត្តិយើងសិក្សារយៈពេលពីថ្ងៃ3រោចខែវិសាខឆ្នាំរុក្ខានុប្បស័កពុទ្ធសករាជ2561ត្រឹមថ្ងៃទី13ខែឧសភាគ្រិស្តសករាជ2017រហូតទៅទល់នឹងថ្ងៃទី20ខែឧសភា2017យើងបិទវគ្គចឹងសរុបទៅ7ថ្ងៃអញ្ចឹងសម្រាប់រយៈពេល7ថ្ងៃនេះកត្តាសំខាន់គឺភាពស្ងប់ស្ងាត់សូមរក្សាវិន័យដោយយាយតាធ្លាប់រៀនជាមួយអាត្មាពីមុនមុនឆ្នាំមុនមុនរួចហើយថាកត្តាសំខាន់ទី1គឺវិន័យនឹងឯងតើកាលណាគ្រប់វិន័យបានយើងអាចកាត់ឡើងនៅចិត្តស្ងប់ព្រោះវិន័យចាត់ទុកជាទូសិលតើកាលណាមានវិន័យគឺមានសិលកាលណាមានសិលមានសង្វរៈមានសង្វរៈគឺមានការសង្រួមហើយគឺធ្វើចិត្តឲ្យស្ងប់អញ្ចឹងបានប្រពុតព្រះអង្គសំដែងដោយខ្លីថាកាលណាសល់មានសមាធិកើតកាលណាសមាធិកើតបញ្ញាកើតឡើងនេះប្រពុតសំដែងដោយធូរអញ្ចឹងប៉ុន្តែយើងពេលខ្លះគិតថាធូរប៉ុន្តែមិនបានយល់ខ្លួនឯងថាតើមាននៅគុណវិសេសណសល់ដែរឬទេថ្នាក់សមាធិដែរឬទេថ្នាក់បញ្ញាដែរឬទេពេលខ្លះយើងអត់បានទឹកចាំតែមកខ្ញុំកណាអាត្មាតែងតែរឹត
បន្តឹងរឿងវិន័យມັນឲ្យជជែកគ្នាលះហេតុលហូតມັນឲ្យចំណុំគ្នាតែប្រេះតែផ្ដាគឺធ្វើម៉េចអរិយាប័ត្រទាំង4ហ្នឹងគឺព្យាយាមចងចិត្តរៀងរីខ្លួនតែចងចិត្តទៅអាចកោតនៅសភាវៈធម៌បានឥឡូវនេះយើងមានសិស្សចាស់សិស្សថ្មីដែលមាន2ដែលសិក្សាក្នុងទីនេះឥឡូវនេះជំហានដំបូងសម្រាប់សិស្សថ្មីគឺយើងមិនបាច់គិតអីទេសិលមានហើយឥឡូវជាយើងអប់រំចិត្តការអប់រំចិត្តជំហានដំបូងយើងត្រូវចម្រើនអាណាបាណសតិគូវិងាយពេលវេលាខ្លីអាណាបាណសតិគឺផ្ដោតសំខាន់ទៅលើការកំណត់ដឹងខ្យល់ដង្ហើមចេញចូលយមជាអារម្មណ៍សម្រាប់ថ្នាក់ដំបូងអតិកម្មិកបុគ្គលដែលបានចូលមកសិក្សាប្រតិបត្តិថ្មីมันចាំបាច់កំណត់ថាក្រមខ្យល់នោះវែងឬក៏ខ្លីឬក៏ក្រមខ្យល់បែបណាទេសំខាន់គឺដឹងត្រឹមតែលក្ខណៈខ្យល់ចេញនឹងចូលក្នុងកោរចកាកាលណាលើកភ្នែនឡើងជើងស្ដាំលើជើងឆ្វេងដៃស្ដាំលើដៃឆ្វេងដកកាយឲ្យត្រង់ឱនមុខមកល្មមស្មើហើយទឹកមិចភ្នែកទៅចាប់ផ្ដើមយកសតិរលឹកនៅខ្យល់ដកដង្ហើមចេញនិងខ្យល់ដកដង្ហើមចូលណាអ្នកថ្មីថ្មីយកសតិនឹងយកទៅរលឹកខ្យល់ដកដង្ហើមចេញនិងខ្យល់ដកដង្ហើមចូលហើយការដកដង្ហើមចេញចូលនេះកំប្រឹងកាលណាយើងប្រឹងដកពេកវាធ្វើឲ្យថប់ថប់ខ្យល់ពេលដែលថប់ខ្យល់វាកើតវេទនាច្រើនអញ្ចឹងហើយយើងកុំបង្ខំខ្យល់ខ្លាំងទេដករបៀបស្មើឡើងស្មើចុះហើយសតិស្មារតីរបស់យើងគឺមានតែការដឹងចេញនឹងចូលតែប៉ុណ្្នឹងទៅបានអ្វីផ្សេងក្រៅពីហ្នឹងយើងកុំគិតកុំខ្វល់ដឹងត្រឹមតែខ្យល់ចេញនឹងចូលទៅណាព្រោះខ្យល់ដង្ហើមហ្នឹងកើតពីម៉ែមកហ្នឹងគឺមានមកស្រាប់ហើយមិនបាច់ទៅរកឯណាទេនៅក្នុងកោរាជកាយរបស់យើងស្រាប់តែអញ្ចឹងរលឹកនៅខ្យល់ហ្នឹងដឹងត្រឹមតែខ្យល់ចេញខ្យល់ចូលយមកជាអារម្មណ៍រឿយរឿយនឹងសម្រាប់អ្នកថ្មីមេរៀនថ្មីសម្រាប់សិស្សចាស់ចាស់ខែចាស់ថ្ងៃចាស់វស្សាហើយខ្យល់ធ្លាប់បានចម្រើនហើយឈប់គិតដែរឈប់គិតពីរឿងវែងខ្លីឈប់គិតពីខ្យល់តឹងណែនត្រូវស្វែងរកខ្យល់ម៉ត់ខ្យល់ល្អិតក្នុងកោរាជកាយពេលណាដែលលើកភ្នែនឡើងត្រូវសម្លឹងរកលក្ខណៈខ្យល់ស្ងប់ខ្យល់បែកធ្លាយក្នុងកាយសម្រាប់សិស្សចាស់ណាដែលបានចម្រើនហើយកុំចម្រើនសាដើមស្វែងរកខ្យល់វែងខ្យល់ខ្លីណាតិចដាក់ភ្នែនឡើងដល់ទៅពីចេញវែងចូលវែងអត់ទេកុំប្រឹងចាំសិស្សចាស់ចាស់ដែលធ្លាប់ប្រតិបត្តិយូរខែយូរឆ្នាំហើយកុំនៅតែចេញវែងដឹងចូលវែងដឹងចេញខ្លីដឹងចូលខ្លីដឹងឲ្យទៅទៀតកុំបាច់គិតឈប់ខ្វល់គិតត្រឹមតែខ្យល់សម្លឹងមើលខ្យល់ចង់បង្ហើម
សម្លឹងមើលខ្យល់ម៉ត់ខ្យល់ល្អិតខ្យល់ស្ងប់ក្នុងករជ្ជកាយសម្លឹងមើលខ្យល់បែកធ្លាយបើយើងនិយាយពីតួរូបគេថារូបស្សអុចយោរូបស្សសន្តតេរូបស្ងប់រូបល្អិតរូបបែកធ្លាយរូបស្សអុចយោសំដៅទៅលើការសម្លឹងនៃរូបខ្យល់នេះវាជារូបសម្លឹងមើលខ្យល់បែកធ្លាយគឺខ្យល់ស្ងប់ក្នុងកាយរូបស្សសន្តតេសម្លឹងមើលខ្យល់ដែលបែកធ្លាយទៅស្ងប់ស្មាក្នុងកោរជ្ជកាហើយមិនតោងយកនៅខ្យល់វែងខ្លីអីទេសម្លឹងមើលខ្យល់ដែលស្ងប់ល្អិតក្នុងកាយសម្រាប់សិស្សចាស់ចាស់នឹងមេរៀនដែលត្រូវយល់ហើយសម្រាប់ចិត្តនេះថាហេតុអីមិនយើងត្រូវសម្លឹងបែបលក្ខណៈខ្យល់ស្ងប់ខ្យល់បែកធ្លាយក្នុងកាយការសម្លឹងមើលបែបនេះគឺចង់ដោះខាត់បញ្ញាក្រោយពីការដែលយើងបានតម្កល់ចិត្តសមាធិបានហើយខ្យល់នោះវាស្ងប់រងាប់ទៅហើយប៉ុន្តែបញ្ញាវាមិនទាន់ឃើញច្បាស់នៅបរមត្ថបរមត្ថធម៌ដែលកើតឡើងក្នុងកោរជ្ជកាយនៅក្នុងរូបបរមត្ថទីគឺតោងយកនៅរូបល្អិតសុខមរូបរូបល្អិតនៅក្នុងកោរជ្ជកាយនេះស្អីទៅជារូបល្អិតគឺខ្យល់ដែលម៉ត់ស្មើល្អិតល្អិតយ៉ាងក្រៃលែងអតិសុខមសុខមរូបល្អិតណាជារូបអញ្ចឹងយើងឃើញនៅលក្ខណៈនៃប្រាជ្ញាមួយឃើញថាអត្តភាពនេះវាគ្មានអីក្រៅតែពីរូបនោះឯងសម្លឹងទៅវាគ្មានឃើញអ្វីសោះក្រៅតែពីរូបតែម្យ៉ាងហើយដល់ពិចារណាឲ្យឃើញច្បាស់ដោយបញ្ញាចក្ខុអានេះគេថាបញ្ញាភាវនាសម្លឹងមើលនៅលក្ខណៈខ្ចប់ការរលត់ក្នុងកោរជ្ជកាយឃើញខ្ចប់អត់ខ្ចប់មត់ខ្ចប់បែកធ្លាយស្ងប់អស់ទៅសូន្យទៅនៅពេលហ្នឹងវាអត់មានឃើញធម្មជាតិដតីណាក្រៅតែអំពីរូបសោះការផ្ទៃនឹងរលត់ការផ្ទៃរលត់ទៅវិញការផ្ទៃរលត់ទៅវិញហើយក៏មិនមានឃើញធម្មជាតិដតីណាក្រៅអំពីនាមជាគ្រឿងកំណត់ដឹងនៅរូបបែកធ្លាយដល់ពេលហ្នឹងយើងដកខាត់បញ្ញាឃើញថាអោណោចាប់តាំងពីចុងសក់ដល់បាតជើងនេះវាមានត្រឹមតែលក្ខណៈរបស់រូបដែលការផ្ទៃរលត់បែកធ្លាយទៅវិញអោណោអត្តភាពនេះមានត្រឹមតែនាមគឺកិរិយាដឹងនៅលក្ខណៈបែកធ្លាយនៃរូបរូបនិងនាមកើតជាមួយគ្នារលត់ទៅជាមួយគ្នាมันមានតួសត្វបុគ្គលខ្លួនប្រាណអញឯងយើងគេមានត្រឹមតែរូបធម៌នាមធម៌ណាបរមត្ថធម៌កើតចុះហេតុអីបានត្រូវការចម្រើនវិបស្សនាដើម្បីឲ្យឃើញបរមត្ថធម៌ដើម្បីធ្វើបញ្ញាឲ្យកើតឡើងលះនៅឧបាទានខណ្ឌលះនៅសកាយតតិដែលធ្លាប់ជាប់ក្នុងកាយតែជាកាយរបស់អញកាយខ្លួនអញណាកាលណាដែលយើងឃើញអញ្ចឹង
បើទោះបីយើងមិនទាន់លះនៅកាយនេះដាច់ជាសមុឆេតបហានក៏ដោយក៏យើងដោះចិត្តដែរណាដោះចិត្តពីដើមធ្លាប់តឧបាទានមមជាមួយនឹងខណ្ឌហ្នឹងថាជារបស់ខ្លួនដល់តែចម្រើនឃើញទៅទទួលស្គាល់ថាខណ្ឌនេះវាមិនមែនជារបស់ខ្លួនទេបើទោះបីលះមិនទាន់ដាច់ស្លាស់ក៏ដោយក៏ចិត្តហ្នឹងវាដោះណាវាលែងជំពាក់ឲ្យវាមានតែស្រាយទៅវិញអារម្មណ៍ហ្នឹងវាខុសគ្នាកាលណាដែលយើងកើតឡើងនៅបញ្ញាចក្ខុចិត្តបើចឹងប្រែហាក់ដូចជាធម្មជាតិថ្មីមួយទៀតហាក់ដូចជាចិត្តថ្មីមួយទៀតកើតឡើងចិត្តចាស់ក៏រលត់បាត់ទៅអានឹងយើងឧទាហរណ៍ថាប្រៀបដូចជាស្រូវកាលណាដែលវាដោះពន្លកថ្មីមកសម្បកចាស់ក៏វាបែកធ្លាយទៅហើយវាចេញផ្កាការថ្មីមកវិញយ៉ាងណាចិត្តនេះកាលណាដែលបញ្ញាចាត់ខកកាត់ឡើងហាក់ដូចជាវាបំបែកនៅស្នូកគឺរូបរាងកាយនេះលែងឃើញតែកាយអញជារបស់អញដោយឃើញត្រឹមតែកាយនេះមានត្រឹមតែលក្ខណៈនៃខ្យល់ខ្យល់ជាតួរូបរូបទាំងឡាយដែលកាត់ឡើងហើយក៏វាបែកធ្លាយទៅព្រោះឃើញអត់មានដឹងឃើញដោយសារអញ្ចឹងចោលគឺឃើញដោយបញ្ញាចក្ខុគឺសភាវៈធម៌ដែលខ្លួនកំពុងតែប្រកបក្នុងការប្រតិបត្តិកាលណាដែលយើងធ្វើការកំណត់ទុកក្នុងចិត្តរឿយរឿយបែបហ្នឹងយូរយូរទៅអារម្មណ៍ក៏ស្ងប់សិលក៏ស្អាតបញ្ញាក៏កើតមានបញ្ញាក៏កើតមានណាសម្រាប់សិស្សចាស់ចាស់ណាយើងត្រូវដើរផ្លូវហ្នឹងព្រោះយើងត្រូវទៅមុខទៀតអត់នៅតែខ្យល់បួនតកូលចេញវែងចូលវែងយូរយូរទៅមិនទៅមិនដឹងតាណាយូរយូរទៅនៅតែចេញវែងចូលវែងយូរយូរចម្រើនតាំងពីស្ងប់យូរយូរបាត់ស្ងប់អស់នៅតែវេទនាណាហ្នឹងដោយសារតែយើងចម្រើនវាមិនទៅមុខហ្នឹងហៅថាក្រិនធោះណាក្រិនធោះវាអត់បានទៅមុខអញ្ចឹងហើយយើងមានអ្នកចាស់មានអ្នកថ្មីអញ្ចឹងសម្រាប់អ្នកចាស់ហ្នឹងគឺដើរទៅដោយខ្ញុំកណាអាត្មាប្រកេននឹងជំរាបជូននឹងចិត្តបាទសម្រាប់កិច្ចប្រតិបត្តិនេះហើយការអង្គុយគឺត្រូវការកត្តាចម្បងគឺសតិគ្រប់ពេលវេលាតើកាលណាបាត់បង់សតិមួយប្រៀបដូចជាយើងឧទាហរណ៍ទៀតដូចជាទូរស័ព្ទដែលអត់មានស៊ីមអញ្ចឹងមានតែសបកទូរស័ព្ទប៉ុន្តែអត់ដំណើរការឬក៏យើងចាត់ទុកដូចជា speaker សម្រាប់ overlap បំពងសំឡេងកាលណាដែលយើងដាក់ memory ចូលទើបវាដំណើរការលើកើតដល់ទៅដោះ memory ចេញវាអត់មានអីទាំងអស់មានតែតួខ្លួនរត់ទៅការឧទាហរណ៍នេះចង់ប្រៀបថាអត្តភាពរបស់យើងកាលណាដកសតិចេញមួយហើយវាមានតែសម្បកកាយទទេអត់មានអីទាំងអស់គ្មានអីជាគ្រឿងលឺជាគ្រឿងដឹង
អញ្ចឹងបានឯងកំណត់ដឹងនៅសភាវៈធម៌ដែលកំពុងតែចម្រើនបើសតិរលត់បាត់ទៅហើយណាអញ្ចឹងហ្នឹងបានយើងត្រូវគិតថាក្នុងការអង្គុយធម៌នេះព្រះពុទ្ធលោកបានបង្ហាញថាឲ្យយើងមានស្មារតីគ្រប់កាលទាំងពួងណាគ្រប់កាលទាំងពួងអញ្ចឹងហើយការដែលយើងកំពុងតែអង្គុយក៏ត្រូវដឹងពេលដាក់ចុះមកវិញក៏យើងត្រូវដឹងហើយមុននឹងលើកភ្នែកឡើងមកវិញក៏យើងត្រូវដឹងណាដឹងគ្រប់កាលទាំងពួងគឺដឹងគ្រប់កាលទាំង3កាលដែលរៀបអង្គុយក៏ត្រូវមានស្មារតីដឹងពេលដែលកំពុងអង្គុយក៏ត្រូវមានស្មារតីជាគ្រឿងកំណត់ដឹងពេលដែលដាក់ចុះពីអង្គុយឬក៏ពីការប្រតិបត្តិក៏ត្រូវតែស្មារតីកំណត់ដឹងនេះលោកចង់សម្ដែងកាលទាំងពួងនោះគឺកាលទាំង3មុនចម្រើនកំពុងចម្រើននិងចម្រើនដាក់ពីការចម្រើនអើយើងអត់ទេច្រើនថាអូលើកភ្នែនឡើងលើកតែម្ដងដាក់ភ្នែនចុះមកអត់មានសតិនៅតាមកម្មដ្ឋានទៅណាក៏ទៅដល់ពេលអង្គុយចាប់ដើមប្រមូលចិត្តប្រមូលអារម្មណ៍តាំងសតិសាថ្មីអាហ្នឹងមិនន័យថាយើងអត់តាន់បានសង្រួមអត់តាន់បានរសាចិត្តចង់ចិត្តបានដល់ហើយទេនៅណានៅដល់ហើយគេខុសបាត់នៅសតិអញ្ចឹងហើយយើងក៏បីគិតខ្លួនយើងថាយើងខ្វះចន្លោះកន្លែងណាអញ្ចឹងបើកាលណាយើងរកឃើញការខ្វះចន្លោះខ្លួនយើងអស់អញ្ចឹងបានចិត្តវាមិនស្ងប់អញ្ចឹងបានចិត្តវាមិននឹងតែតាំងអង្គុយមិនដឹងថាចិត្តខ្លួនឯងទៅឯណាផងឲ្យទៅធေါ်ឲ្យឃើញបើយើងមិនចង់ចិត្តយើងផងចេះតាំងអង្គុយទៅមិនដឹងថាចិត្តហ្នឹងវាទៅឯណាចិត្តហ្នឹងវាកើតនៅសភាវៈបែបណាកំណត់ដឹងកម្មដ្ឋានដែលកំពុងតែអង្គុយចម្រើនហ្នឹងបានឲ្យអត់ចិត្តតែពីអង្គុយទៅប៉ុន្តែអត់ដឹងឲ្យទាំងអស់ហ្នឹងវាស្មើនឹងមោហៈហ្នឹងឯងពាក្យថាអង្គុយមិនដឹងទៅឯណាមកឯណាវាស្មើពាក្យថានឹងមោហៈធាត់មកហាក់នឹងវង្វេងណាវាវង្វេងគាត់ដឹងថាខ្លួនឯងកំពុងតែធ្វើអីអង្គុយតាមដានអីខ្យល់នឹងវាកើតយ៉ាងម៉េចហើយវារលត់យ៉ាងម៉េចហើយយើងអត់បានដឹងអីផងហើយយើងធ្វើម៉េចទៅអ្នកចម្រើនធម៌បានន័យថានឹងយើងអាចសង្គ្រោះចូលជាមច្ឆាសមាធិហើយបានន័យថាសមាធិខុសជាសមាធិខុសកត្តាសំខាន់នៃកម្មដ្ឋានដែលកំពុងតែចម្រើនកត្តាដែលយើងត្រូវគិតទៅលះបង់គឺកុំបង្ខំសភាវៈធម៌ដែលកើតឡើងវាកើតយ៉ាងណាដូចជាខ្យល់អញ្ចឹងវែងខ្លីញាប់ឬក៏ល្អិតយ៉ាងណាក៏ដោយបណ្ដោយឲ្យកើតតាមសភាវៈរបស់វាធម្មតាទៅកុំទុកកុំប្រឹងកុំបញ្ជាកុំបង្ខំបណ្ដោយឲ្យឡើងចុះតាមដំណើរធម្មតាតាមសភាវៈធម្មតាឯងអញ្ចឹងមកគេប្រើពាក្យថាតាអ្វីទៅជាសភាវៈសភាវៈហ្នឹងគឺសំដៅទៅលើសភាវៈធម៌ដែលកើតដោយឯងរលត់ទៅវិញដល់ឯងអញ្ចឹងសភាវៈគឺខ្យល់ដល់ហើមចេញចូលកើតខ្លួនវារលត់ទៅខ្លួនវាមានណានាប្រកបជាឥឡូវយើងទៅបាត់ដង្ហើមមិនឲ្យមានដកជីងដកចូលបានទេអត់ទេវាកើតខ្លួនវារលត់ខ្លួនវា
យើងមានតែបတ်ដង្ហើមឯណាបတ်មាត់បတ်ច្រមុះមិនឲ្យខ្យល់ដង្ហើមដកបានអត់វានៅតែកើតខ្លួនវាទៅខ្យល់ក្នុងអាកភិបរបស់យើងមកទោះបីយើងមិនចម្រើនក៏នៅតែចេញចូលធម្មតាវាគ្រាន់តែពេលដែលយើងចម្រើនយើងមានស្មារតីកំណត់នៅសភាវៈនៃខ្យល់មកជាអារម្មណ៍ណាវាខុសត្រង់ហ្នឹងជឿអង្គុយអត់ដង្ហើមទាំងអស់គ្នាមើលបានមួយម៉ោងអត់ដង្ហើមកុំឲ្យដកអត់ចិត្តជ្រើហ្នឹងតា1នាទីខ្លះ2នាទីយូរចុះតា5នាទីចុះតែប៉ុណ្ណឹងឯងពេលតែអត់ដង្ហើមនៅថប់ជីវិតវាដោលច្រាលទៅណាទុកអត់បានអាហ្នឹងឯងគេហៅថាសភាវៈខោដែលវាកាត់ឡើងដោយឯងឯងលុតដោយឯងឯងយើងដូចសភាវៈខាងក្រៅអញ្ចឹងណាសភាវៈខាងក្រៅសភាវៈដែលចាស់ដែលឈឺដែលស្លាប់សួរថាថាសភាវៈចាស់យើងអាចហាមខ្វាត់បានទេហាមបានទេតើតើចាស់ចាស់ហើយបើទោះបីទៅរកគ្រូពេទ្យចំណានពូកែកែសម្ផស្សបែបណាក៏ដោយកែតែពេលដែលវាមិនតាន់ត្រុតត្រោមទេតើដូចយាយយាយទាំងអស់ហ្នឹងអ่ะទៅហាងកែសម្ផស្សល្បីក្នុងលំដាប់ពិភពលោកណាក៏ដោយទៅកែយ៉ាងណាក៏មិនឡើងដែរហើយចង់ឲ្យឯណាទៅខាត់ស្បែកឲ្យវារលើបរលោងដូចពីមុនក៏ទៅមិនរួចដែរទៅមួយទេណាຕົកប្រហែលទេសក់សបើទោះបីទៅចំហុយសក់នឹងឲ្យវាខ្មៅតអស់តពីប្រហែលសប្តាហ៍ទៅសវិញដដែលគេអាហ្នឹងគេថាវាកើតខ្លួនវាបែកធ្លាយខ្លួនវាຕົកប្រហែលទេណាសភាវៈនេះសភាវៈចាស់ហើយឈឺឈឺក៏ຕົកប្រហែលតែត្រូវឈឺឈឺបើវាត្រូវជាគឺជាវាអត់មានអ្នកណាទុកបានទេហ្នឹងហើយសភាវៈធម៌សភាវៈចាស់ឈឺស្លាប់មានទុកកើតឯណាយ៉ាងណាសភាវៈនៃខ្យល់ដែលយើងចម្រើនដូចគ្នាដែរវាកើតខ្លួនវារលត់ទៅខ្លួនវាហើយចុះយើងធ្វើម៉េចយើងគឺត្រឹមតែកិរិយាកំណត់ដឹងដោយសតិបញ្ញាស្មារតីនៅសភាវៈធម៌កំណត់ដឹងឲ្យឃើញកិរិយាកើតនិងកិរិយារលត់របស់វាតែប៉ុណ្ណឹងណាមិនអញមិនឯងអីទេគឺជាសភាវៈនៃសតិស្មារតីដែលយើងបានចម្រើនកំណត់ហ្នឹងកាលណាបើយើងសម្លឹងឃើញទាំងអស់គ្នាហ្នឹងទៅចិត្តហ្នឹងវាដោះនៅសេចក្តីប្រាថ្នាដោះនៅតម្រេកដោះនៅឧបាទានសេចក្តីប្រកាន់មាំដោះតែតអត់ទេអូជាប់ហ่ะសេចក្តីប្រាថ្នាសេចក្តីប្រកាន់មាំហ្នឹងគឺច្រើនតែម្ដងណាគឺច្រើនតែម្ដងនឹងប្រកេននឹងជំរាបជូនរឿងកិច្ចប្រតិបត្តិហ្នឹងហើយសម្រាប់ល្ងាចនេះដោយសារយើងថ្មីផងណាអវាទត្រឹមប៉ុណ្ណេះចាំហើយចាំស្អែកចិត្តភ្លឺចាំបន្តទៀតណាអនុមោទនីណាប៉ុណ្ណេះចុះថ្ងៃនេះម៉ោង 8:40 យើងប៉ុណ្ណេះចុះហើយស
សាថយក្រោយមកបន្តិចរឿងវិន័យហូបបាយហូបធម្មតាស្ងប់ស្ងាត់ធម្មតាអង្គុយធម្មតាស្ងប់ស្ងាត់ធម្មតាដើរចក្រមក៏ស្ងប់ស្ងាត់ធម្មតាអាមជជែកហាមដុល្លារធ្វើម៉េចស្ងប់ស្ងាត់រៀងរៀងខ្លួនឲ្យសារចិត្តរៀងរៀងខ្លួនអីមួយទៀតទើទូរស័ព្ទទូរស័ព្ទពេលចូលរៀនបាត់ចាំចប់ពីរៀនចាំបើកវិញចោះមិនមែនថាហាមមិនឲ្យប្រើដាច់ខាតទេឬបើសិនជាចង់ប្រើទេយើងបាត់សំលេងទៅប៉ុន្តែចាស់ចាស់មកទៅមិនសូវចេះបាត់អីទេបាត់ចោលតែមកទៅវាជីវៀងសំលេងរំខានព្រោះសំលេងហ្នឹងវាជាគូបដិបកកាលណាដែលលឺទៅវាធ្វើឲ្យចិត្តរបស់យើងនឹងវាដាច់នៅការតាំងអារម្មណ៍ព្រោះយើងថ្មីផងអញ្ចឹងយើងអាចបាត់ទៅពេលអង្គុយសមាធិហ្នឹងចាំចប់ហើយចាំបើកវិញចាស់ហើយកុំគិតថាអូខ្លាចគេមានការសំខាន់អីតាក់តងវាគ្មានអីសំខាន់ជាងរឿងមរធម៌ហ្នឹងទេបានធម៌បានធម៌ទេវាគ្មានអីត្រូវចាំទទួលដំណឹងថានេះទេពីនោះមកនោះទេពីនេះមកហ្នឹងទេហើយកុំខ្លាចទេខ្លាចគេមានការសំខាន់អីមិនតាន់មានបញ្ហាអីចុះយើងមិនតែគិតថាចុះទៅពេលយើងងាប់ទៅអាណាទេហៅយើងមកវិញមិនគិតអញ្ចឹងផងវាគ្មានអីមិនសំខាន់ជាងងល់ទៅឯងមែនទេយើងក៏តែគិតថាគេត្រូវការយើងចុះវាគឺយើងងល់បាត់ទៅគិតគាត់ខ្មោចមកវិញឯងមិនណាចិត្តរបស់យើងនោះវាត្រូវឲ្យរៀនស្រឡះអញ្ចឹងអញ្ចឹងមិនព្រះលោកឲ្យអ្នកប្រតិបត្តិធម៌នោះត្រូវលះបលិពោតតែកាលណានៅបលិពោតឯងកង្វល់ហ្នឹងវានៅតែកើតឡើងចិត្តនឹងវាមិនស្ងប់ទេអញ្ចឹងបាននិយាយពេលខ្លះសមាធិរាប់ឆ្នាំវាមិនទៅមកសោះហើយសារយើងនៅតែជាប់បលិពោតហ្នឹងវាលះមិនដាច់ដល់ចង់ទៅអង្គុយធေါ်គាត់នឹងអង្គុយគម្រប់តកិច្ចយកតនិស័យនិស័យទៅធေါ်កើតកើតមិនសូវខ្វល់អញ្ចឹងមកថាយើងមកថាដាក់ចិត្តរៀនឯងរៀនឲ្យវាមានផ្ដាំចាស់ហើយយើងត្រូវគិតថាយើងអត់មានសល់ពេលប្រមាណទេម្នាក់នេះសតសរៈន្ទីហាវហើយចាស់ចំណាស់នេះទៅហើយអញ្ចឹងហើយទៅកុំគិតអីច្រើនកុំខ្វល់ខ្វាយអីច្រើនពេកយើងនេះមិនមានពេលវេលាដែលត្រូវជាប់ណាយាណាបងគ្នានេះបងនេះពេលនេះជាពេលដែលត្រូវលះអត់មានពេលត្រូវប្រមូលទេឥឡូវនេះយើងចង់និយាយថាជីវិតចុងក្រោយហើយវាអត់មានត្រូវប្រមូលអីទៀតទេរឿងសម្បត្តិខាងក្រៅនោះវាមានតែពេលដែលត្រូវលះកាប់ណាមានពេលដែលត្រូវលះកាប់អត់មានពេលអីត្រូវខំប្រឹងជញ្ជូនច្រើនទេពេលនេះពេលត្រូវលះហើយតែតាមិនលះទេអត់ទេអត់រួចខ្លួនទេខ្វល់ការຕົកច្រើនពោលអ្វីវាជារបស់អនត្តាតាំងពីកើតមកទៅហើយណាវិជ្ជមាសវិជ្ជប្រាក់វិជ្ជផ្ទះមកតាមនោះកើតមក
មានអ្វីទាំងអស់អ្វីអ្វីកើតពីការខំប្រឹងឥឡូវខំប្រឹងតាំងពីក្មេងរហូតមកទល់ចំណាស់នេះហើយសល់អីខ្លះឥឡូវអើថាបានសល់ហើយផ្ទះសល់ហើយលុយកាក់មាសប្រាក់ប៉ុន្តែឥឡូវសល់អីតើតាចាស់ទៅសួរថាទាំងអស់ហ្នឹងជួយអីយើងបានខ្លះគាត់ថាអើជួយអបស្ទប់ខណ្ឌប្រាំហ្នឹងកុំឲ្យវារស់នៅលំបាកតោកយ៉ាកប៉ុន្តែចិញ្ចឹមតាខណ្ឌហ្នឹងសម្រាប់តែគេដុតតែគេកប់តែដដែលហ្នឹងតែមានអីមានអីបើជីវិតហ្នឹងវាអត់អីសោះហើយសម្បត្តិចុងក្រោយមានតែចាស់មានតែឈឺហ្នឹងឥឡូវនេះមានតែចាស់និងឈឺហ្នឹងអស់ពីចាស់ឈឺទៅស្លាប់ទាំងតោះមានអីអ្វីអ្វីដែលមានទាំងប្រមាណចោលទាំងអស់ទោះបីអាចិតហ្នឹងវាមិនចង់ក៏ដោយតែស្លាប់ទៅហើយចប់ទាំងអស់មិនចង់ឃ្លាតផ្ទះមិនចង់ឃ្លាតកូនឃ្លាតចៅមិនចង់បាត់បង់អ្វីក៏ដោយក៏វាត្រូវតែអស់ដែរពេលនេះត្រូវតែអស់ដែរអញ្ចឹងមកនិយាយថាអូអាណិតកូនណាទៅធ្វើធွားទៅធ្វើសល់ឯងកើតទេអាណិតកូនអាណិតចៅអាណិតក្មេងខ្មាំងប៉ុន្តែអត់គិតភ្លេចថាអាណិតខ្លួនឯងចាស់ហើយនឹងងាប់ថ្ងៃណាគិតថាអាណិតគេតែគួរតែអាណិតខ្លួនឯងអញ្ចឹងមិនថាត្រូវគិតហើយបើនិយាយពីយើងចាស់ចាស់វិញណារកធေါ်តាន់កម្លាំងនឹងត្រូវហើយតែដល់តែចាស់ត្រុតត្រោមមែនតែនអវ័យទាំងអស់ត្រូវចប់ហើយហើយបើចប់ហើយឧទាហរណ៍តែចាស់កាន់តែច្រើនទៅបើថាតែចាស់ហើយឈឺហើយស្លាប់ទៅតែហ្មងវាមិនសូវអីទេប៉ុន្តែឈឺហាចាស់ហើយតរន្តរាហើយរញីរញ័រដេកកតេលអាចនោមជាប់កតេលហែនតែឈឺយូរឆ្នាំមើលបើមកកូនបចោឥឡូវអូធ្វើឲ្យកើតម៉ែឈឺក្រងាប់ដល់ហើយណាហែនមើលបំតតដល់មួយថ្ងៃមួយងាណាទៅហត់ជាមួយឯងគ្រប់ពេលគ្រប់ពលាមិនចាំកូនចិត្តបាននោះវាជាធំទៅពិបាកសំណុកខ្លាយប៉ុន្តែវាមិនលែងថាវាកាត់រឿងចិត្តហត់នឿយពេកទៅវាមិនលែងថាខ្លះទេក្នុងចិត្តហ្នឹងពិបាកហត់នឿយតែយើងត្រូវគិតខ្លួនយើងហ៎មែនណាតែចាស់ចាស់ដល់ដេកកទេហើយចប់ហើយអញ្ចឹងត្រូវគិតខ្លួនយើងស្រឡាញ់ខ្លួនយើងឲ្យច្រើនជាងស្រឡាញ់អ្នកដទៃអញ្ចឹងມັນប្រាប់ផ្ដាំណាព្រះអង្គលោកសម្ដែងថាណត្ថេអត្តសមាងពេមកថាស្រឡាញ់អវ័យនឹងមិនស្មើនឹងស្រឡាញ់ខ្លួននឹងទេតែត្រូវស្រឡាញ់ខ្លួនឲ្យវាច្រើនប៉ុន្តែមិនមែនស្រឡាញ់ដល់ឧបាទានទេលោកថាបើស្រឡាញ់ខ្លួនដូចចាស់ថាម៉េចថាស្រឡាញ់ខ្លួនឲ្យស្ងួនចំណៃលោកចង់ប្រៀបធៀបថាបើស្រឡាញ់ខ្លួនឯងត្រូវសាងល្អសម្រាប់ខ្លួនឯងឲ្យច្រើនលោកចង់និយាយចឹងណាព្រោះខ្លួនយើងនេះតាន់នៅកម្លាំងធ្វើអ្វីកើតជាយាមធ្វើទៅតាន់ខ្យល់ដកដង្ហើមបានខំប្រឹងដកទៅតើអស់ខ្យល់ដង្ហើមឲ្យចប់គ្រប់យ៉ាងអត់មានណោះចាំទៅដល់ពេលហ្នឹងសុំច្បាប់ពយាកំណើតអីអត់ទេនេះឥឡូវហ្នឹងអាខ្លះគេសើពយាអាយុ50ដាក់មកទៅអាយុ40អី
នេះអាហ្នឹងមានតែក្នុងបដាទេណាប៉ុន្តែរូបយើងនេះតែវាចាស់វាចាស់ហើយទោះបីពយាបថយមកប្រមាណក៏ដោយក៏វាគ្មានពយាកើតដែរដល់បានហើយយាយហើយយាយចង់ពយាដាក់ទៅអាយុ16ឆ្នាំ17ទេទៅហើយបានទេមកតាណែបើសិនជាម្នាក់ម្នាក់បើមានពេទ្យណាប្រកែតាទៅហើយជាបាលឲ្យក្មេងស្អាតវិញណាម្នាក់ម្នាក់គ្មានមកវត្តឯមួយទេតើគ្រូពេទ្យទាំងអស់ហ្នឹងមែនទេប៉ុន្តែនេះនឹកឃើញថាវាអស់ផ្លូវកែហើយអញដឹងងាប់ថ្ងៃណាទេមកតរធွာខ្លះខ្លះហើយមកទៅក៏លើកបានទីពឹងខ្លះអញ្ចឹងហ៎ណែចាំមកឥឡូវនេះអ្នកមរធွာឥឡូវសម័យឥឡូវគឺខុសពីសម័យព្រះសម័យព្រះគេមកដោយជ្រះថ្លាច្រើនយើងនេះមកដោយភ័យខ្លួននេះអញដឹងធ្វើឯណាមកឯណីទេវើយមកទៅវត្តខ្លះណាចាំលើបានជាប់ទៀនសិលភាវនាខ្លះណាអញ្ចឹងហើយបានថាវ័យនេះអាត្មាច្រើននិយាយជាមួយចាស់ចាស់ថាយើងកុំគិតអីច្រើនអាត្មាច្រើននិយាយថាខ្លាំងខ្លាំងអញ្ចឹងមិនមែនថាស្អប់សេះឬក៏ស្អប់យាយយាអត់ទេព្រោះយាយយាយក្តីមិនថាអ្នកដតីក្តីអារឿងកលេសនេះបើនៅតែបោះអែលបោះអែលនឹងគ្មានទេលះមិនចេញទេដល់លថាចឹងឯងតែនៅអាញឹមអាញែមអាញឹមអាញែមហ្នឹងអូសណោះស្ដាយស្ដាយសណោះគ្មានរសួរទៅពីនឯឃើញម្នាក់ម្នាក់តើណាមួយទេព្រោះអាចិតនេះតែចាំបានថាពេលខ្លះដល់ដាក់ពី3បំណងអីបានវារាវភ្លឺបន្តិចព្រោះកលេសនេះវាក្រាស់ណាហើយតែនៅបងអែលបងអែលហ្នឹងអត់ទៅឲ្យឃើញទេព្រោះធွာទៅសួរទៅនៅពីនេះគឺធွာលះហ្នឹងតែមកនិយាយងាយមួយម៉ាត់ទៅគឺធွာលះហ្នឹងតែមកមិនមែនធွာប្រមូលធွာអញ្ជូនទេធွာសួរធွာនៅពីនគឺធွာលះហ្នឹងតែមកអីតែតាមមិនលះទេអត់ទៅរួចទេយើងឧទាហរណ៍អញ្ចឹងឧទាហរណ៍ថាយើងហែលទឹកសមុទ្រឬក៏ហែលទឹកទន្លេធំល្វឹងល្វើយពេលដែលយើងហែលយើងគិតថាយើងដាក់អង្គដាក់សម្ភារៈតាមផ្លូវហែលក៏លើវាហត់ទៅហូវិចស្ពាយរែកពុនប៉ុន្តែដល់តែពេលហែលបានពាក់កណ្ដាលផ្លូវវាហត់ដល់តែហត់ធ្វើម៉េចតែយេដល់ហត់ធ្វើម៉េចណាក៏វត្តចោលអស់ហើយគ្មាននៅវិចនៅស្ពាយទៀតទេដល់តែហត់មែនទែនកុំថាឡាយស្បៀងតាមខ្លួនឬក៏សម្ភារៈអីសំបីតខោអាវវែងវែងក៏ដោះក្បត់ចោលអស់ដែរព្រោះវាហែលអត់រួចមែនទេដោះក្បត់ចោលអស់តែហេតុតែនៅតោងងប់ហេតុសដោងងប់ចឹងប្រឡែងចោលអស់ណាបានតែមុខរួចបើចឹងលេចងប់បាត់ហើយយើងនេះក៏ចង់ដែរចង់ទៅដល់សួនទៅពៀននេះគឺត្រូវលះចឹងដែរ
បានទៅដល់កោដៅបានអញ្ចឹងបានដល់យើងមនុស្សយើងហ៎ពេលដែលកំឡុងខំប្រឹងធ្វើការងារខ្លះអត់គិតបន់ទៀនឯងមានហើយទ្រព្យសម្បត្តិប៉ុន្តែដល់ទីបំផុតក្រោយតែពីទ្រព្យសម្បត្តិបានហើយជិះមើលវិលះទៅវិញអញ្ចឹងបានអ្នកខ្លះទៅពេទ្យវិចលុយឲ្យតឹងកតាបទៅដល់តែវាឈឺជំងឺជាតម្ងន់ប្រាប់ពេទ្យអស់ប្រមាណក៏អស់ទៅធ្វើຫມិច្ឲ្យតែព្យាបាលជាណាសួរថាលុយនឹងទៅទិញបានទេខាន់នឹងមិនឲ្យវាបាយឆ្លេយហ៎បានទេគេគាត់ຕົកបានណាពយានីអាចបានតែដល់កំណត់ហើយតើអត់រួចទេសើបានទេដល់ពេទ្យគាត់ថាຫມិច្ទេឲ្យខ្ញុំប្រមាណលានដុល្លារក៏ខ្ញុំគ្មានលទ្ធភាពមើលដែរជំងឺគាត់ឯងមីងឯងពូឯងឈ្មោះឯងនេះគឺមានតែចាំងាប់នឹងហ្មងវាចង់តាមថាគេអស់លទ្ធភាពវាមិនមែនពេទ្យគេមិនចង់បានលុយទេប៉ុន្តែវាតល់ថាគេវាអត់លទ្ធភាពជាបានឲ្យជាណាប់តាន់ហ្នឹងឯងណាវាអត់លទ្ធភាពអាត្រង់ហ្នឹងតែយើងត្រូវគិតថារូបនេះឯងតែអាត្មាឲ្យយើងពិចារណាមិញថាវាមិនមែនជារបស់យើងទេវាកើតខ្លួនវារលត់ទៅខ្លួនវាអត់មានអ្នកណាຕົកបានសូម្បីតែពេទ្យហ្នឹងក៏ដោយទៅដល់ពេលក៏ឈឺຕົកបានតើទៅរួចទេអានេះដែលយើងត្រូវស្គាល់ពីតម្លៃជីវិតរបស់យើងថាតើទីបំផុតនៃជីវិតរបស់យើងព្រំដែនរបស់យើងទីបំផុតនៅត្រង់ណាណាអាហ្នឹងឯងការរស់នៅរបស់យើងត្រូវគិតត្រៀមខ្លួនកុំឲ្យគិតពីជាប់នេះជាប់នោះឆោតអញ្ចឹងឲ្យត្រូវគិតដោះខ្លួនអាណិតខ្លួនសក់ស្កូវហើយថ្មិញបាក់អស់ហើយយាយខ្លះគ្មានសល់មកជួយទេអលីងថ្មិញមកគ្របគ្មានផងតែនៅប្រកែទៀតស្បែកពីមុនអូដោះខាត់ដោះខាត់ឆ្លោះកញ្ចក់អញ្ញឹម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 ឥឡូវមួយខែតូនឆ្នាំប្រហែលមិនទាន់មើលកញ្ចក់ម្ដងនោះវាដឹងថាខ្លួនឯងស្អាតទេឥឡូវអញ្ចឹងហើយយាយវាដឹងថាឥឡូវវាស្អាតទៅស្អាតទៅមែនទេចាំហើយយាយណាយាយខ្លាំងមួយខែទល់មួយខែតោះមកឆ្លោះកញ្ចក់ម្ដងហ៎ព្រោះវាដឹងថាខ្លួនឯងវាស្អាតទៅស្អាតទៅហ៎ប៉ណ្ណបើពីមុនវិញងាប់ហើយហេតុចេញទៅពីផ្ទះមិនណាក៏ឆ្លោះ3ដងដែរតិចបំផុតហើយមួយថ្ងៃ3ដងហ្នឹងនោះអញ្ចឹងមកថាឥឡូវយើងសល់អីទៀតវាអត់មានសល់អីទេអញ្ចឹងឲ្យត្រូវខំប្រឹងណាយាយណាកុំបដោយពេលវេលាអ្នកអាត្មាច្រើននិយាយចឹងយើងធ្វើអីកុំឲ្យពេលវេលាយើងកន្លងទៅអ្នកអាត្មាច្រើននិយាយចឹងថារៀនដឹងរៀនចឹងឲ្យមកអាត្មាមិនសូវខ្វល់ទេរឿងអ្នកពេញចិត្តក៏ដោយពេញចិត្តក៏ដោយណាចេតថាមាត់ឆៅចឹងឯងចឹងមកមកឆ្នាំមុនមុននេះចេតថាទៅស្មានអរិយរមនឹងឈប់និមន្តរហូតហើយព្រោះនិយាយទៅឈប់ដែរបាត់មករយៈឆឹងមកឥឡូវហាមកទៀតហាមកទៀតថាទៀតថាទៀតព្រោះតួនាទីគ្រូសម្រាប់ថាសម្រាប់និយាយហើយនិយាយស្អប់ស្អប់ទៅស្អប់
ច្រើនពេកខ្ជិលទៅវត្តវិញហើយគឺមាននៅបង្រៀនឯទេបង្ហត់តែអញ្ចឹងហើយចេះហើយតែយាយមិនរៀនមិនស្ដាប់ទេណាឡើយចែកគ្នាប្រែប្រែតមុនដល់ឡើយដល់បានហើយចឹងសង្ឃឹមថាយើងគោរពវិន័យបានទាំងអស់គ្នាសំខាន់គឺចង់ឲ្យយាយយាយបានធေါ်បានស្ងប់កាយស្ងប់ចិត្ត7ថ្ងៃហ្នឹងបើមិនបានអរហត្តអរហន្តរនពៀននេះមិនទាន់ឃើញទេយ៉ាងហោចណាស់ក៏បានឧបចារសមាធិមួយដែរគ្រាន់ជាស្បៀងទៅកាន់ឋានសួគ៌សំចតបដោះអសង្ខតវិជាជាងអត់សោះដល់បានហើយយើងទាំងអស់គ្នាអញ្ចឹងសង្ឃឹមថាខំប្រឹងប្រែងទាំងអស់គ្នាតែខ្ញុំកណាក៏ចេះតែជួយហ្នឹងទៅហ្នឹងហើយឥឡូវនេះម៉ោង 7:09 ល្មមហ่ะអញ្ចឹងយើងបញ្ចប់ប៉ុណ្ណេះចុះអនុមោទនីណាមុនបញ្ចប់សូមប្រគេនបុណ្យប្រកាសណាគ្រប់ព្រះអង្គយន្តាគ្រប់គ្នាក៏ដូចជាបព្វការជនមេដាបេតាព្រមទាំងគ្រូចារតិកានៅទីនេះព្រមទាំងលោកអាចារ្យគណៈកម្មការពុទ្ធបរិស័ទទាំងអស់ដែលមានសទ្ធាជ្រះថ្លាត្រួតត្រងនៅក្នុងវគ្គសិក្សាប្រតិបត្តិសមាធិក្នុងទីអវស្សវត្តទូដងពោឯកសម្រាប់រយៈពេល7ថ្ងៃនេះក៏សូមកុសលទាំងអបាមានកើតឡើងជាបញ្ញានិធិគឺបុណ្យក៏សូមសម្រេចទៅជាសេចក្តីសុខសេចក្តីចម្រើនគ្រប់ប្រការហើយក៏សូមឲ្យបានជាប់និស័យនៅចំណែកនៃធម៌របស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបានត្រាស់ដឹងហើយក៏សូមឲ្យបានរួចចាកទុក្ខទោសកម្មពីវរិយហើយសូមជាអ្នកដំនៅសមាធិភិគ្រប់ទុកអង្គគ្រប់គ្រប់គ្នាទៅអនុមោទនីសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីຕ້ອງសូមឲ្យជាស្លាប់នៅភ័យសូមឲ្យជាសានបាក់ភ័យទៅដែរដល់ហើយនៅសេចក្តីសោកសូមឲ្យសេចក្តីសោកទៅហោសូមជូនមគ្គផលចាំពូទៅដល់មេត្តាបៃតងជាចាកុញាតិកាប្រាំពីសន្តានជីដូនជីតារស់នៅក្តីណាលោកម្ចាស់ចែកឋានគោសលការតការសូមសុខសេមសានដល់ទានផតទុកសូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនក្រៅអំពីសេចក្តីស្ងប់ឡើយអនុមោទនីចឹងយើងសម្រាប់ទាំងអស់គ្នាឲ្យម៉ោង 3:30 នាទីយើងភ្ញាក់វិញណាអញ្ចឹងប៉ុន្តែចុះសម្រាប់រាត្រីនេះសាធុសាធុព្រះករណាលើថ្លាក្រៃបានស្ដាំបានយោ
ំចាន់អវិជ្ជាមីរួមរិតអមរុងជីវិតពិនត្រាំត្រាំ